ការបន្តសក្តិសមនីយកម្មក្នុងវិស័យសាសនានៅកម្ពុជាយើងមានហើយយើងទទួលស្គាល់ទាំងអស់គ្នាផ្នែកពុទ្ធសាសនាព្រះអង្គបានលើកឡើងពីការដែលមិនមានមានគ្នាចេះធ្វើល្អរវាងគ្នានឹងគ្នាការយល់ចិត្តគ្នាដូច្នេះជាមូលដ្ឋានគ្រឹះមួយដែលផ្ដល់នូវសេចក្តីសុខដល់សង្គមក្នុងប្រទេសជាតិនីមួយៗខាងសាសនាអ៊ីស្លាមលោកលើកឡើងថាសន្តិភាពដូច្នេះពាក្យមួយម៉ាត់នេះមានន័យគ្រប់គ្រាន់ទៅក្នុងសកលមនីយកម្មក្នុងវិស័យសាសនានៅកម្ពុជាលោកប្រើពាក្យត្រូវការមានស្លាញ់រាប់បានរយៈទៀតអនុសូមិនរើសអើងមិនផ្ដល់សិទ្ធិពេញលេញក្នុងជំនឿសាសនាក្នុងការគោរពបូជាទៅតាមទស្សនៈជំនឿរបស់ប្រជាពលរដ្ឋគ្រប់រូបសេចក្តីសុខសេចក្តីចម្រើននាំមកនូវសុខដុមមនីយកម្មក្នុងវិស័យសាសនាដូច្នេះសាសនាអ៊ីស្លាមក៏ចូលរួមចំណែកយ៉ាងសកម្មដើម្បីរក្សាសុខសន្តិភាពហើយនិងសុខដុមមនីយកម្មនៅក្នុងប្រទេសយើងដែរខាងគ្រឹះសាសនាលោកពុកក្រុមសរបងសូលលោកមានប្រសាសន៍សំខាន់បំផុតគឺមនុស្សពីការឲ្យតម្លៃទៅលើមនុស្សគុណតម្លៃមនុស្សដែលគ្នាមួយដែលព្រះយេស៊ូវបានលើកបានចែងថាគ្រប់ពេលណាដែលប្រព្រឹត្តអំពើអ្វីមួយចំពោះមនុស្សគឺប្រព្រឹត្តចំពោះព្រះយេស៊ូវដូច្នេះជាលក្ខណៈជាចំណុចមួយឲ្យមានការយល់ដឹងយល់ចិត្តថាអ្វីដែលយើងធ្វើទៅលើមនុស្សគឺដូចធ្វើទៅលើព្រះដូច្នេះដើម្បីឲ្យសម្អាតចិត្តចូលរួមចំណែកយ៉ាងសំខាន់ហើយចំណុចដែលសំខាន់មែនទែនគឺឲ្យតម្លៃទៅលើមនុស្សការអភិវឌ្ឍសង្គមគឺដើម្បីមនុស្សបំរើមនុស្សដោយស្មារតីគ្នាក្នុងនាមជាមនុស្សកុំលះបង់មនុស្សជាមួយចំនួនជាសម្រាប់ហើយលោកបានលើកពាក្យជាសង្គមក៏ប៉ុន្តែពាក្យនោះប្រហែលជាបាក់ស្ដាប់តិចគេច្រើនទៅប្រើពាក្យទៅក្រៅសង្គមប៉ុន្តែជាសង្គមក្នុងន័យថាមកសង្គមមួយវាតែងតែមានអ្នកសោកសៅអ្នកខ្វះខាតអ្នករងគ្រោះដែលលោកពុកប្រើពាក្យថាជាសង្គមដែលផ្នែកខាងសាសនាតែងតែយកចិត្តទុកដាក់ដូច្នេះសូមបូកសរុបសង្ខេបទៅខ្លីសកលមនីយកម្មក្នុងវិស័យសាសនានៅកម្ពុជាយើងមានដោយការអាហារផ្នែកខាងឥស្លាមក៏លោកបានលើកពីសន្តិភាពខាងពុទ្ធសាសនាក៏លើកពីការចេះធ្វើល្អរវាងគ្នានឹងគ្នាមិនមានមានគ្នាហើយខាងគ្រឹះសាសនាគឺឲ្យគុណតម្លៃទៅលើមនុស្សហើយគោរពទៅលើជំនឿសាសនាដែលជាសិទ្ធិសេរីភាពមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាខ្ញុំសូមជំរាបការខ្ញុំសូមបូកសរុបបិទប៉ុណ្្នឹងចាស់ហើយសូមអធិស្ឋានសំណួរទាំងអស់នេះមិនបានអានហើយមិនបានឆ្លើយជូនយើងគណៈកម្មការទី7នឹងយកទៅសិក្សាលម្អិតបន្ថែមចំក្រុមសំណួរចម្លើយទាំងអស់នោះដើម្បីធ្វើការសិក្សាបន្តទៅទៀតពីព្រោះសិក្ខាសាលាមិនបញ្ចប់ត្រឹមតែលើកទេយើងនឹងព្យាយាមដើម្បីរៀបចំឲ្យបានច្រើនជាងនេះហើយខាងក្រសួងធម្មការនិងសាសនាលោកខិតខំធ្វើសិក្ខាសាលាលក្ខណៈជាអន្តរជំនឿអន្តរសាសនាបាន8លើកដូច្នេះជាការនេះយើងនឹងសហការរវាងអំណាចនីតិបញ្ញត្តិនិងអំណាចនីតិប្រតិបត្តិដើម្បីចូលរួមចំណែករករក្សាសន្តិភាពនៅប្រទេសយើងក្នុងវិស័យសាសនានេះបានសូមអរគុណ